ស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះយើងមកតាមដាននៅព័ត៌មានវិទ្យាសាស្ត្រម្ដងបាទមុននឹងចូលទៅដល់ព័ត៌មានយើងទាំងអស់គ្នាសូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Like និងចុច Subscribe នៅ Channel Savat ដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តពី Channel Savat ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរយើងចូលទៅតាមដាននៅព័ត៌មានយើងទាំងអស់គ្នាប្រសិនបើអាចផ្កាយជីឃ្លឹកលុបមកយឺតជាងនេះតែ30វិនាទីនោះពពួកសត្វដាយណូស័រប្រកាសជាមិនចុចចុចចុចបាទប្រកាសជាមិនអីយើងទៅតាមដានទាំងអស់គ្នាសហរដ្ឋអាមេរិកកាលពី66លានឆ្នាំមុនអាចផ្កាយមួយដែលមានឈ្មោះថាឈីឃ្លុកលុបមានមុខកាត់រហូតទៅដល់10គីឡូម៉ែត្របានបុកផុតផែនដីពេញមួយទំហឹងនៅតំបន់ឈូងសមុទ្រក្បែរប្រទេសមិចស៊ីកូសប្តាហ៍ថ្ងៃដែលបន្ទាប់ពីការប៉ះទង្គិចនោះវាបានបង្កឲ្យបរិស្ថានភពផែនដីប្រែប្រួលទៅជាអាក្រក់បំផុតនិងធ្វើឲ្យសត្វដាយណូស័រគ្រប់ប្រភេទត្រូវផុតពូជទាំងកំរោលតែម្ដងប៉ុន្តែប្រសិនបើជាអាចត្រឡប់ក្រោយវិញហើយឲ្យអាចផ្កាយយកនោះមកយឺតជាងនេះត្រឹមតែ30វិនាទីតើនឹងមានអ្វីកើតឡើងទៅបាទមុននឹងឆ្លើយសំណួរដ៏សំខាន់បំផុតនេះយើងសូមងាកទៅ66លានឆ្នាំមុនដែលផែនដីកាលនោះត្រូវបានរងគ្រោះទៅដោយអាចផ្កាយដ៏ធំមួយដែលមានបណ្ដាលឲ្យជីវិតប្រមាណ 75% គិតទាំងសត្វនិងរុក្ខជាតិព្រមទាំងលើដីនិងក្នុងទឹកត្រូវបានរលំរលាយទាំងនៅពេលអាចផ្កាយបុកចំផែនដីនឹងការឆាបឆេះព្រមទាំងកំទេចកំទីដុំថ្មភ្លើងដែលខ្ទាតបាចសាចទៅលើគ្រប់ទិសទីផងដែរបូកថែមទាំងនឹងបរិស្ថានដែលប្រែប្រួលទៅជាពុលនិងអាប់អួរបំផុតអស់បន្លាយក្នុងរយៈពេលរាប់សិបឆ្នាំប្រការនេះដូចបានរៀបរាប់ខាងលើនេះហើយទើបធ្វើឲ្យពពួកសត្វដាយណូស័រសាហាវសាហាវទាំងធំទាំងតូចដែលស៊ីសាច់និងស៊ីរុក្ខជាតិជាអាហារព្រមទាំងរស់នៅលើគោកនោះទាំង3ទោះបីជាមានវាក៏សំណាងជីវិតរស់នៅក្រោយប៉ះទង្គិចក៏ដោយក៏ពួកវាអាចស៊ូទ្រាំនឹងបរិស្ថានដ៏ពឹសពុលនៃភពផែនដីនោះក្រោយប៉ះទង្គិចនោះដែរអ្នកវិទ្យាសាស្ត្រកន្លងមកធ្លាប់បានអះអាងថាការវិនិច្ឆ័យអន្តរាយនេះគឺមិនមែនដោយសារតែអាចផ្កាយនេះទេដែលមានទំហំធំធេងនោះឡើយប៉ុន្តែគឺដោយសារតែឥទ្ធិពលនៃតំបន់ដែលវាធ្លាក់នោះគឺច្រើនជាងតើតំបន់ឈូងសមុទ្រក្បែរប្រទេសមិចស៊ីកូនោះមានអ្វីខ្លះដែលជាឥទ្ធិពលជាការពិតនៅពេលដែលអាចផ្កាយនោះបានបុកចំឈូងសមុទ្រមិចស៊ីកូនោះវាបានបង្កជាការញ័ររញ្ជួយដីនិងរលកយក្សស៊ូណាមីដ៏ធំធេងបំផុតហើយឧស្ម័នបង្កើតចេញពីការប៉ះទង្គិចនោះបានបណ្ដែតឡើងទៅក្របដណ្ដប់នៅពាសពេញបរិយាកាសនាំឲ្យបរិយាកាសផែនដីប្រែជាត្រជាក់ខ្លាំងបំផុតរហូតដល់ជីវិតធំធំដែលរស់នៅលើគោកដែលមិនអាចរកកន្លែងកក់ក្តៅរស់នៅបាននោះត្រូវវិនិច្ឆ័យផុតពូជទាំងអស់តែម្ដងការសិក្សាពី Natural Jural បានឲ្យដឹងថាក្រោយពីការប៉ះទង្គិចសីតុណ្ហភាពជាមធ្យមរបស់ភពផែនដីគឺធ្លាក់ចុះ 0.8 អង្សាសេហើយអស់បន្លាយរាប់ឆ្នាំឯណោះដែលពិតជាត្រជាក់ខ្លាំងណាស់មិនអាចឲ្យសត្វនៅលើគោករស់នៅបាននោះឡើយមិនដូចជាមនុស្សក្នុងពេលបច្ចុប្បន្នដែលមានទីចម្រកសម្លៀកបំពាក់និងបច្ចេកវិទ្យាសម្រាប់ការពារខ្លួនពីធាតុត្រជាក់ឬមួយក៏ភាពក្តៅនោះបានឡើយចំណុចសំខាន់បន្ថែមខាងលើនេះទៀតគឺតំបន់ដែលត្រូវអាចកាយបុកចំ
ត្រូវបានអ្នកវិទ្យាសាស្ត្ររកឃើញថាជាតំបន់ផ្ទុកទៅដោយសារធាតុអ៊ីដ្រូកាបូនយ៉ាងច្រើនមហិមាបំផុតនៅលើភពផែនដីហើយនៅពេលរងការប៉ះទង្គិចនោះសារធាតុពុលទាំងនេះបានជះឡើងពាសពេញនៅផ្ទៃអាកាសនៃភពផែនដីយើងតំបន់បែបនេះគឺត្រូវបានអ្នកវិទ្យាសាស្ត្ររកឃើញថាមានតែរង្វង់ 13% តែប៉ុណ្ណោះនៅលើភពផែនដីរបស់យើងដូច្នេះប្រសិនបើអាចផ្កាយដ៏ធំមួយនេះមកជឿជាងនេះពេលធម្មតាត្រឹមតែ30វិនាទីវានឹងអាចផ្លាស់មកលើឆ្នេរសមុទ្រឬមួយក៏ផែនដីនៃប្រទេសមេស៊ីកូមួយឬមួយក៏យើងអាចឲ្យឧទាហរណ៍មួយទៀតថាប្រសិនបើជាធ្លាក់ចំផ្ទៃដីនិងផ្ទៃសមុទ្រ 87% ទៀតដែលមិនមែនជាតំបន់ 13% នៃគ្រោះថ្នាក់ខាងលើនោះផែនដីអាចនឹងមិនរងគ្រោះធ្ងន់ធ្ងរនាំឲ្យពពួកសត្វដាយណូស័រព្រមទាំងជីវិតរហូតដល់ទៅ 75% ត្រូវបានវិនាសផុតពូជនោះឡើយប្រភពមកពី Business Insider បាទគឺជាអត្ថបទមួយដែលពាក់ព័ន្ធជាមួយនឹងប្រភេទដាយណូស័រតាំងពីរាប់សិបលានឆ្នាំមុនឯណោះបាទប្រសិនបើជាអាចផ្កាយដ៏ធំមួយនេះបានធ្លាក់មកចំផែនដីខុសគ្នាត្រឹមតែរយៈពេល30វិនាទីវានឹងផ្លាស់ប្ដូរទីលំនៅធ្លាក់ហើយនឹងមិនធ្វើឲ្យផែនដីជួបនៅវិនាសកម្មដ៏ធំមួយនេះធ្វើឲ្យជីវិតស្ទើរតែ 100% បានបាត់បង់និងផុតពូជរួមទាំងសត្វដាយណូស័រទូចធំគ្រប់ប្រភេទផងដែរបាទចំពោះអត្ថបទនេះ Channel Sevat ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា